7. The difference between 5 and 7 is that you double your GDP in 10 years rather than 15 years. Some have said that ASEAN has always been led by businesses, expanding throughout ASEAN even before the real sort of regulatory framework is there. What are your thoughts on that? Well, I think that's not strictly true in the sense that if you look at the pace of or the proliferation of ASEAN multinationals, it really came in the late 2000s, and I associate that with the ASEAN Economic Community Framework that was launched, the encouragement of our leaders. I'd give credit to ASEAN as a body for the proliferation of ASEAN multinationals. And as an ASEAN business that started in Malaysia, have you faced any pushback as you've expanded into different markets, perhaps in the name of protectionism against your business? Yeah, I think there's always a little bit of that. As you know, whilst tariff barriers have come down a lot, non-tariff barriers are still quite high. And this is recognized by everyone, and there's a lot of work going on to reduce non-tariff barriers. In terms of nationalism, I think you have to accept a degree of nationalism. Everybody does. Everybody that instinctively looks after their own tribe first. But I would like to see more of is a recognition that if my nation or my national comrade doesn't win, I'd be happy to have an ASEAN comrade win. And this is where I always argue. If I talk to an Indonesian, I ask the question: are you happier, assuming none of the Indonesian banks win a project, are you happier if CIMB wins or HSBC wins? That's a big question, right? And the answer? And if it's an ASEAN community, if the ASEAN community spirit were real, they would prefer CIMB. Today, unfortunately, they would prefer HSBC. Still HSBC. Prime Minister Hun Sen, you've been an ardent supporter of ASEAN. Can you share with us what your vision for ASEAN is? What are your hopes for ASEAN over the next 5 to 10 years? អរគុណចំពោះលោកទៀតដើម្បីយល់ដឹងអំពីចំណុចដែលលោកបានសួរថាអាស៊ានកំពុងទៅនៅទីណាយើងគួរតែត្រូវដឹងថាតើអាស៊ានចាប់ផ្ដើមចេញពីកន្លែងណាឆ្នាំនេះគឺខួបលើកទី50នៅពេលដែលអាស៊ានកើតអាស៊ីអាគ្នេយ៍កំពុងបែងចែកជាប្លុកមួយខាងគឺអាស៊ានត្រូវបានបង្កើតហើយមួយខាងទៀតគឺប្រទេសវៀតណាមប្រទេសឡាវប្រទេសកម្ពុជាគឺស្ថិតនៅក្នុងកលៈទេសៈមានសង្គ្រាមជាបន្តគឺអាស៊ីអាគ្នេយ៍ចែកជាប្លុកពីរប៉ុន្តែអ្វីដែលសំខាន់សម្រាប់យើងមកដល់ពេលនេះអាស៊ីអាគ្នេយ៍មួយស្ថិតនៅក្រោមដំបូលមួយគឺអាស៊ានទីទាំងដល់នេះជាចំណុចពិសេសដែលយើងបានជាលទ្ធផលធំបំផុតនៅក្នុងចំណោមលទ្ធផលដែលមានដឹកនាំអាស៊ានចំនួនមុនដែលយើងត្រូវគោរពមានចក្ខុវិស័យអំពីបញ្ហាតំបន់មួយដំបូលមួយនៅក្នុងក្របខ័ណ្ឌអាស៊ាននេះយើងបានដើរមកដល់ដំណាក់កាលនៃការបង្កើតសហគមន៍សេដ្ឋកិច្ចអាស៊ានជាមួយគ្នានេះនៅក្នុងក្របខ័ណ្ឌនៃដំណាក់ដំណងជាដៃគូយើងមានដៃគូច្រើននៅខាងក្រៅដែលស្ថិតនៅក្នុងក្របខ័ណ្ឌនៃសហគមន៍បានការដែលផ្ដល់ផលប្រយោជន៍ទៅវិញទៅមកប៉ុន្តែដូចអ្វីដែលទាំងអស់គ្នាបានជ្រាបហើយបញ្ហាប្រឈមរបស់អាស៊ានគឺបញ្ហាការកាត់បន្ថយគម្លាតការអភិវឌ្ឍមិនស្មើគ្នានេះទាមទារនៅពេលវេលាដែលត្រូវធ្វើសមាហរណកម្មដែលបានអនុវត្តដំណាក់កាលទី1ដំណាក់កាលទី2ឥឡូវកំពុងតែអនុវត្តដំណាក់កាលទី3បញ្ហានេះជាបញ្ហាសំខាន់ណាស់ការកាត់បន្ថយគម្លាតនេះយើងលំបាកក្នុងការកាត់បន្ថយគម្លាតអំពីទ្រព្យសម្បត្តិព្រោះមិនអាចឲ្យកម្ពុជាវៀតណាមឡាវម៉ាយ៉ាម៉ាមានប្រាក់ចំណូលស្មើនឹងសិង្ហបុរីបានទេក៏ប៉ុន្តែខ្ញុំមានជំនឿយ៉ាងមុតមមថាប្រមាណជា10ឆ្នាំខាងមុខនេះគម្លាតគួរក្បាលគម្លាត digital គម្លាតខាងបញ្ញាប្រហែលជានឹងត្រូវបានដោះស្រាយមុនតាមរយៈនៃការកាត់ខំបណ្ដុះបណ្ដាលទូទៅមនុស្សនេះជាចំណុចប្រឈមទី1
ដែលយើងចាំបាច់ត្រូវការដោះស្រាយទៅលើបញ្ហាទាក់ទងជាមួយនឹងធនធានបញ្ញារបស់យើងកុំឲ្យវាមានគម្លាតខុសគ្នាខ្លាំងពេករវាងប្រទេសសមាជិកចាស់និងសមាជិកថ្មីហើយចំណុចទី2ដែលជាបញ្ហាប្រឈមមួយដែរនោះគឺទាក់ទងជាមួយនឹងការតបជាប់បើសិនហេតុថាប្រជាសម្ព័ន្ធរបស់យើងទាំងទន់ទាំងរឹងតបជាប់គ្នាមិនបានទេសហគមន៍អាស៊ានរបស់យើងអាចនឹងមិនតាន់មានការអភិវឌ្ឍរឹងមាំនៅឡើយប៉ុន្មានហើយនៅពេលនេះខ្ញុំគិតថាការអាស៊ានមានខុសសំណាងមួយនៅត្រង់ថាអាស៊ានសាមគ្គីអាស៊ានធ្វើការតាមកុំសង្ស៊ីហើយដែលអាស៊ានមានការគោរពគ្នាជាចំណុចពិសេសដែលអាស៊ាននឹងឈានទៅមុខប៉ុន្តែមានអាស៊ានត្រូវការពេលវេលាថែមទៀតដើម្បីនឹងធ្វើកិច្ចការនេះហើយសូមកុំជំរុញល្បឿនឲ្យលឿនពេកព្រោះល្បឿនលឿនពេកនោះហើយរំកំពុងកើតបញ្ហាដែលបាញ់នៅខាងក្នុងខ្ញុំបានសួរថាកុំលើកសំណួរថាតើអ្នកណាចេញពីអាស៊ានត្រូវលើកសំណួរថាតើអ្នកណាទៀតដែលចេញពីអឺរ៉ុបបន្តពីអង់គ្លេសនេះគឺជាបញ្ហាដែលតឡើងត្រូវខកពិសោធន៍អំពីអឺរ៉ុបអាស៊ានមានពិសោធន៍របស់ខ្លួនផ្លូវរបស់អាស៊ានគឺរឹងមាំយើងខ្លួនយើងក៏ប៉ុន្តែយើងធ្វើដោយមានដោយភាពរឹងមាំហើយយើងមានសាមគ្គីភាពដូច្នេះចំណុចដែលខ្ញុំមានសង្ឃឹមនៅត្រង់ថាអាស៊ានមានអនាគតល្អប៉ុន្តែយើងត្រូវការពេលវេលាដើម្បីនឹងដោះស្រាយបញ្ហា What does ASEAN mean for the common man in Cambodia? Sorry. What does ASEAN mean for the common man in Cambodia? អត់មានบอกដែរ บอกខុសខនាដល់សួរមួយនឹងថាតើអាស៊ានមានន័យយ៉ាងម៉េចសម្រាប់ប្រជាជនសាមញ្ញនៅក្នុងប្រទេសសម្រាប់បញ្ហានេះយើងត្រូវការពេលវេលាបន្ថែមទៀតមិនមែនគ្រាន់តែអាស៊ានថ្មីដូចជាកម្ពុជាដែលមិនតាន់ប្រជាជនមួយចំនួនមិនតាន់ស្គាល់អាស៊ានទេសូម្បីតែអាស៊ានចាស់ដែលមានវ័យចំណាស់50ឆ្នាំហើយក៏នៅមានមួយចំនួនមិនតាន់ស្គាល់អាស៊ានច្បាស់នៅឡើយទេបានជាខ្ញុំនិយាយថាប្រទេសសមាជិកអាស៊ានចាស់មិនប្រកបថាវិចារទេដោយសារមានដឹកនាំថ្មីហើយប្រទេសអាស៊ានថ្មីមិនប្រកបថាថ្មីទេដោយសារមានដឹកនាំវិចារប៉ុន្តែអ្វីដែលសំខាន់អាស៊ានមិនមែនជារបស់រដ្ឋាភិបាលតែមួយគត់ទេអាស៊ានត្រូវតែជារបស់ប្រជាជនប៉ុន្តែយ៉ាងណាក៏ដោយយើងត្រូវទទួលយកមួយឲ្យច្បាស់ថាអាស៊ានសពថ្ងៃជារបស់ប្រជាជនด้วยតែទៅហើយមូលហេតុអីមូលហេតុត្រង់ថាមេដឹកនាំទាំងអស់របស់អាស៊ានបានកើតឡើងដោយសារតែការបោះឆ្នោតនិងការលើកឡើងពីសំណាក់ប្រជាជនដូច្នេះមិនអាចនិយាយថាអាស៊ានគ្រាន់តែជារបស់រដ្ឋាភិបាលម្សិលមិញមានវាគ្មិននិយាយក្នុងពេលយប់ថាអាស៊ានគ្រាន់តែជារបស់រដ្ឋាភិបាលមិនមែនគ្រាន់ជារបស់ប្រជាជននេះជាទស្សនៈខុសឆ្គងមួយដែលគួរតែត្រូវបោះបង់ចោលព្រោះរដ្ឋាភិបាលវាកើតចេញពីប្រជាជនបើសិនជាអាស៊ានមិនមែនជារបស់ប្រជាជនមានន័យថាអាស៊ានគឺនៅដាច់ដោយឡែកពីប្រជាជនគឺវាខុសនេះដូច្នេះខ្ញុំគួរតែយកឱកាសនេះធ្វើការកែតម្រូវថាអាស៊ានជារបស់ប្រជាជនប៉ុន្តែតែយើងត្រូវការពេលវេលាឲ្យប្រជាជនយល់ដឹងសូម្បីតែមេដឹកនាំមួយចំនួនក៏មិនទាន់យល់ដឹងពីអាស៊ានផងនៅឡើយដូច្នេះយើងត្រូវការពេលវេលាដើម្បីសិក្សាផងនិងធ្វើផងជាមួយគ្នា Dr. Chipman, if you can provide us an external view, perhaps, an external view into ASEAN. Does ASEAN really exist? Or are we sort of in ASEAN hopeful but delusional? Well, I think the first thing to say